ឲ្យតែខ្ញុំនិយាយរឿងតាក់ទងជាមួយនឹង alien ណាម្នាក់ម្នាក់សួរខ្ញុំថាហេតុអីបាន alien exist តែនៅអាមេរិកឬក៏មានតែនៅអាមេរិកចឹងថ្ងៃនេះខ្ញុំនាំអ្នកទាំងគ្នាទៅស្ដាប់រឿង alien ដែលមាននៅ Honeycoon នៅក្នុងប្រៃ Amazon ប្រទេស Brazil ម្ដងតែគេចូលទៅភូមិ Honeycoon ហ្នឹងណាហើយគេសួរប្រជាជនដែលរស់នៅក្នុងហ្នឹងគឺប្រជាជនហ្នឹងគឺរស់នៅក្នុងភូមិ Honeycoon នៅក្នុងប្រទេស Brazil ក្នុងប្រៃ Amazon ហ្មងពួកគាត់គឺជាជនជាតិដើមហ្មងឬក៏គេហៅថាជនជាតិភាគតិចហើយពេលដែលចូលទៅដល់ហ្នឹងគឺគេសួរតាក់ទងជាមួយនឹង alien សួរថាតើអ្នកទាំងគ្នាធ្លាប់ឮតាក់ទងជាមួយនឹងរឿង alien អីអត់ប៉ុន្តែពួកគាត់បានបដិសេធពួកគាត់ថាគាត់អត់ស្គាល់ alien ឬក៏ពួកគាត់អត់ដែរឃើញអត់ដែរឮទេពេលនោះដែរអ្នកដែលសួរហ្នឹងគឺគាត់ក៏បានយករូបថត alien grey អាពូជ alien មុខស្រួចស្រួចនេះដែលខ្ញុំដាក់ឲ្យអ្នកទាំងគ្នាមើលហ្នឹងណាយកពូជ alien grey ហ្នឹងទៅឲ្យជនជាតិ Honeycoon ហ្នឹងមើលគាត់តែឃើញរូបភាពហ្នឹងភ្លាមពួកគាត់និយាយថាពួកគាត់ស្គាល់តើប៉ុន្តែពួកគាត់ហៅថា ad people ឬក៏មួយទៀតឈ្មោះទាំងអស់មាន3ដែលគេហៅនៅក្នុងភូមិហ្នឹងណាគេហៅថា Menkuna Wapu ad people ហើយជាមួយនឹង Una អញ្ចឹងបានន័យថាពពួក alien grey ហ្នឹងគឺគេបានស្គាល់រាប់ពាន់ឆ្នាំមកហើយតតងជាមួយនឹងជនជាតិ Honeycoon ហ្នឹងគឺគេបានស្គាល់តពីដូនតាមកហ្មងការនិយាយតតគ្នាដោយសារពួកគាត់អត់មានបច្ចេកវិទ្យាជឿនលឿនដូចពួកយើងទេពួកគាត់អត់មានទូរស័ព្ទពួកគាត់អត់មានអី record ទេអញ្ចឹងពេលណាដែលពួកគាត់ឃើញគឺពួកគាត់បានត្រមតែនិយាយតតគ្នាពីចាស់ចាស់មកអញ្ចឹងទៅគ្រាន់តែគេដឹងថាពួកគាត់ប៉ັດជាស្គាល់ជាមួយនឹងពួក alien ហ្នឹងភ្លាមគឺគេចាប់ផ្ដើមអញ្ជើញពួកគាត់ចូលមកក្នុង podcast ដើម្បីសួរហ្មងថាតើពួកគាត់ស្គាល់តតជាមួយនឹងពូជ alien មែនឬក៏អត់ហើយអ្នកទាំងគ្នាដឹងហើយដោយសារតែមនុស្សយើងគឺរស់នៅតំបន់ផ្សេងផ្សេងគ្នាដាច់ដោយឡែកពីគ្នាអញ្ចឹង alien គឺពេលដែលពួកយើងដូចថាមានប្រព័ន្ធអ៊ីនធឺណិតពួកយើងរស់នៅកន្លែងតំបន់ដែលជឿនលឿនអញ្ចឹងពេលដែលពួកយើងចែកចាយព័ត៌មានតតជាមួយនឹង alien យើងសរសេរថា alien អញ្ចឹងទៅអញ្ចឹងអ្នកដែលឃើញតតជាមួយនឹងព័ត៌មានអស់ហ្នឹងហៅ alien ដូចគ្នាប៉ុន្តែពួកគាត់គឺអត់មានទូរស័ព្ទអត់មាននិយាយទៅគឺអត់មានសូសមីឌីអីដូចយើងទេអត់មានរបស់ប្រើប្រាស់ជឿនលឿនដូចយើងទេអញ្ចឹងពេលណាដែលពួកគាត់ឃើញពពួក alien ហ្នឹងគាត់ក៏ដាក់ឈ្មោះទៅតាមតំបន់ទៅតាមទីតាំងដែលគាត់ព្រោះនៅឯផ្សេងពីពួកយើងអញ្ចឹងទៅហើយពេលដែលគេសួរនាំគាត់ថាតើ ad people ហ្នឹងគឺជាប្រភេទពួកបែបម៉េចគាត់បានឆ្លើយភ្លាមភ្លាមហ្មងព្រោះដោយសារតែព័ត៌មានដែលគាត់ទទួលបានហ្នឹងគឺពីចាស់ចាស់ឬក៏ពីរបៀបដូចដូនតារបស់គាត់អញ្ចឹងណាតតគ្នាមករហូត ad people ហ្នឹងគឺជាពួកដែលគ្រោះថ្នាក់យើងអត់អាចចូលទៅចិត្តអីបានញញៃបានលេងសើចអីបានច្រើនទេហើយ ad people ហ្នឹងគឺហួសនៅក្រោមដីអាហ្នឹងគឺគ្រាន់តែព័ត៌មានតតគ្នាអញ្ចឹងអត់វាអាចច្បាស់ 100% ណាតោះគ្នាដឹងអីដោយដូនតារបស់ខ្មែរយើងក៏មានរឿងតំណតតគ្នាមកដែរអញ្ចឹងពីមាត់មួយដល់មាត់មួយវាអាចខុសគ្នាតិចតួចនឹងការប៉ិតណាអញ្ចឹងគាត់បាននិយាយថា ad people គឺហួសនៅក្នុងដីហើយពេលដែលវាចេញមកម្ដងដល់គឺវាមានភ្លើងអញ្ចឹងបានន័យថាវាអាចជា technology ដែលពួកគាត់អត់ដឹងថាវាជាអ្វីប្រកបអញ្ចឹងទៅគាត់ក៏គិតថាប្រហែលជាពួក ad people ហ្នឹងមានមន្តអាគមមានអីចឹងទៅក៏ប៉ុតមែនទេវាអាចបើសិនជាវា alien ប៉ុតវាអាចមាន technology ដែលជឿនលឿនជាងពួកគាត់អញ្ចឹងពួកគាត់អត់ចល់ថាហ្នឹងវាជាអីក៏គាត់និយាយថាពេលដែលចេញមកម្ដងដល់មានភ្លើងមានអីចឹងទៅហើយបើសិនជាយើងទៅញញៃឬក៏យើងធ្វើខុសអីជាមួយនឹង ad people ពេលដែលវាចេញមកគឺវានឹងដកប្រឡងឬក៏ចាប់ទៅហ្មងអញ្ចឹងកន្លែងដែលគាត់និយាយថាដកប្រឡងហ្នឹងគឺខ្ញុំអត់ដឹងថាវាបែបម៉េចទេអត់យល់ថាគាត់និយាយហ្នឹងវាដកប្រឡងក្នុងន័យបែបម៉េចអរលោកវិផាបសរស័កសពនៅហ្នឹងហើយដកយកទៅប្រឡងទៅធ្វើឲ្យមនុស្សនឹងស្លាប់ឬក៏យើងអត់ដឹងអីហើយដោយអ្នកដែលអ្នកទាំងគ្នាធ្លាប់ដឹងហើយបើសិនជាអ្នកទាំងគ្នាតាមដានតាក់ទងជាមួយនឹងរឿងពីរ៉ាមីតឬក៏ពេលដែលគេចោះទៅស្រាវជ្រាវឬក៏រករោគនៅក្នុងហោងភ្នំនីមួយៗគឺតែងតែមានរូបចម្លាក់ឬក៏រូបដែលគេឆ្លាក់នៅលើហោងភ្នំឬក៏ប្រាសាទពីរ៉ាមីតហ្នឹងគឺមានរូបពពួក alien នឹងច្រើនខ្លាំងមែនតើនិយាយទៅគឺវាជារឿងធម្មតានៅពេលដែលគេឃើញតែគ្រាន់ថាប្រវត្តិពីមុនហ្នឹងគឺគេអត់ដឹងច្បាស់ 100% ហើយមានអ្នកជឿដែរថា alien មិនមែនមកពុកផានដីរបស់យើងទៅមកលើប្រហែងខ្លួនឲ្យមនុស្សយើងឃើញឯងការប៉ັດវាមកយូរហើយរាប់ពាន់ឆ្នាំហើយគ្រាន់តែថាអ្នកដែលគាត់នៅជំនាន់មុនហ្នឹងគាត់អត់មាន technology ដើម្បីថតតុកឬក៏ដើម្បីរៀបចំជាឯកសារទៅគាត់ឆ្លាក់នៅលើប្រាសាទអីចឹងទៅ
ើបឲ្យក្មេងឬក៏ពួកយើងជំនាន់ក្រោយៗហ្នឹងគឺគាត់យើងដឹងឬក៏យើងអាចឃើញទៅតាមរុកនៅក្នុងរំភ្នំឬក៏នៅតាមពីរ៉ាមីតប្រាសាទហ្នឹងឯងឲ្យតែខ្ញុំនិយាយរឿងតាក់ទងជាមួយនឹង alien ណាម្នាក់ម្នាក់សួរខ្ញុំថាហេតុអីបាន alien exist តែនៅអាមេរិកឬក៏មានតែនៅអាមេរិកចឹងថ្ងៃនេះខ្ញុំនាំអ្នកទាំងគ្នាទៅស្ដាប់រឿង alien ដែលមាននៅ Hunikun នៅក្នុងប្រៃ Amazon ប្រទេស Brazil ម្ដងដែលគេចូលទៅភូមិ Hunikun ហ្នឹងណាហើយគេសួរប្រជាជនដែលរស់នៅក្នុងហ្នឹងគឺប្រជាជនហ្នឹងគឺរស់នៅក្នុងភូមិ Hunikun នៅក្នុងប្រទេស Brazil ក្នុងប្រៃ Amazon ហ្មងពួកគាត់គឺជាជនជាតិដើមហ្មងឬក៏គេហៅថាជនជាតិភាគតិចហើយពេលដែលចូលទៅដល់ហ្នឹងគឺគេសួរតាក់ទងជាមួយនឹង alien សួរថាតើអ្នកទាំងគ្នាធ្លាប់ឮតាក់ទងជាមួយនឹងរឿង alien អីអត់ប៉ុន្តែពួកគាត់បានបដិសេធពួកគាត់ថាគាត់អត់ស្គាល់ alien ឬក៏ពួកគាត់អត់ដែរឃើញអត់ដែរឮទេពេលនោះដែរអ្នកដែលសួរហ្នឹងគឺគាត់ក៏បានយករូបថត alien grey អាពូជ alien មុខស្រួចស្រួចញាក់ដែលខ្ញុំដាក់ឲ្យអ្នកទាំងគ្នាមើលហ្នឹងណាយកពូជ alien grey ហ្នឹងទៅឲ្យជនជាតិ Hunikun ហ្នឹងមើលគាត់តែឃើញរូបភាពហ្នឹងភ្លាមពួកគាត់និយាយថាពួកគាត់ស្គាល់តើប៉ុន្តែពួកគាត់ហៅថា ad people ឬក៏មួយទៀតឈ្មោះទាំងអស់មាន3ដែលគេហៅនៅក្នុងភូមិហ្នឹងណាគេហៅថា Menguna Wapu ad people ហើយជាមួយនឹង Una អញ្ចឹងបានន័យថាពពួក alien grey ហ្នឹងគឺគេបានស្គាល់រាប់ពាន់ឆ្នាំមកហើយតទៅជាមួយនឹងជនជាតិ Hunikun ហ្នឹងគឺគេបានស្គាល់តពីដូនតាមកហ្មងការនិយាយតតគ្នាឫសាពួកគាត់អត់មានបច្ចេកវិទ្យាជឿនលឿនដូចពួកយើងទេពួកគាត់អត់មានទូរស័ព្ទពួកគាត់អត់មានអី record ទេអញ្ចឹងពេលណាដែលពួកគាត់ឃើញគឺពួកគាត់បានត្រមតែនិយាយតតគ្នាពីចាស់ចាស់មកអញ្ចឹងទៅគាត់តែគេដឹងថាពួកគាត់ប៉ះជាស្គាល់ជាមួយនឹងពួក alien ហ្នឹងភ្លាមគឺគេចាប់ផ្ដើមអញ្ជើញពួកគាត់ចូលមកក្នុង podcast ដើម្បីសួរហ្មងថាតើពួកគាត់ស្គាល់តើតើតជាមួយនឹងពូជ alien មែនឬក៏អត់ហើយអ្នកទាំងគ្នាដឹងហើយដោយសារតែមនុស្សយើងគឺរស់នៅតំបន់ផ្សេងផ្សេងគ្នាដាច់ដោយឡែកពីគ្នាអញ្ចឹង alien គឺពេលដែលពួកយើងដូចថាមានប្រព័ន្ធ internet ពួកយើងរស់នៅកន្លែងតំបន់ដែលជឿនលឿនអញ្ចឹងពេលដែលពួកយើងចែកចាយព័ត៌មានតើតជាមួយនឹង alien យើងសរសេរថា alien អញ្ចឹងទៅអញ្ចឹងអ្នកដែលឃើញតើតជាមួយនឹងព័ត៌មានអស់ហ្នឹងហៅ alien ដូចគ្នាប៉ុន្តែពួកគាត់គឺអត់មានទូរស័ព្ទអត់មាននិយាយទៅគឺអត់មានសូសមីឌីអីដូចយើងទេអត់មានរបស់ប្រព្រះជឿនលឿនដូចយើងទេអញ្ចឹងពេលណាដែលពួកគាត់ឃើញពពួក alien ហ្នឹងគាត់ក៏ដាក់ឈ្មោះទៅតាមតំបន់ទៅតាមទីតាំងដែលគាត់ព្រោះនៅអីផ្សេងពីពួកយើងអញ្ចឹងទៅហើយពេលដែលគេសួរនាំគាត់ថាតើ ad people ហ្នឹងគឺជាប្រភេទពួកបែបម៉េចគាត់បានឆ្លើយភ្លាមភ្លាមហ្មងព្រោះដោយសារតែព័ត៌មានដែលគាត់ទទួលបានហ្នឹងគឺពីចាស់ចាស់ឬក៏ពីរបៀបដូចដូនតារបស់គាត់អញ្ចឹងណាតតគ្នាមករហូត ad people ហ្នឹងគឺជាពួកដែលគ្រោះថ្នាក់យើងអាចចូលទៅចិត្តអីបានញញៃបានលេងសើចអីបានច្រើនទេហើយ ad people ហ្នឹងគឺហួសនៅក្រុមដីអាហ្នឹងគឺគ្រាន់តែព័ត៌មានតតគ្នាអញ្ចឹងអត់វាអាចច្បាស់ 100% ណាតើអ្នកនាងដឹងអីដូចដូនតារបស់ខ្មែរយើងក៏មានរឿងដំណរតតគ្នាមកដែរអញ្ចឹងពីមាត់មួយដល់មាត់មួយវាអាចខុសគ្នាតិចតួចនឹងការប៉ិតណាអញ្ចឹងគាត់បាននិយាយថា ad people គឺហួសនៅក្នុងដីហើយពេលដែលវាចេញមកម្ដងដល់គឺវាមានភ្លើងអញ្ចឹងបានន័យថាវាអាចជា technology ដែលពួកគាត់អត់ដឹងថាវាជាអ្វីប្រកបអញ្ចឹងទៅគាត់ក៏គិតថាប្រហែលជាពួក ad people ហ្នឹងមានមន្តអាគមមានអីចឹងទៅក៏ប៉ុតមែនទេវាអាចបើសិនជាវា alien ប៉ុតវាអាចមាន technology ដែលជឿនលឿនជាងពួកគាត់អញ្ចឹងពួកគាត់អត់ចល់ថាហ្នឹងវាជាអីក៏គាត់និយាយថាពេលដែលចេញមកម្ដងដល់មានភ្លើងមានអីចឹងទៅហើយបើសិនជាយើងទៅញញៃឬក៏យើងធ្វើខុសអីជាមួយនឹង ad people ពេលដែលវាចេញមកគឺវានឹងដកប្រឡងឬក៏ចាប់ទៅហ្មងអញ្ចឹងកន្លែងដែលគាត់និយាយថាដកប្រឡងហ្នឹងគឺខ្ញុំអត់ដឹងថាវាបែបម៉េចទេអត់យល់ថាគាត់និយាយហ្នឹងវាដកប្រឡងក្នុងន័យបែបម៉េចរបៀបថាបសរស័កសពនៅហ្នឹងហើយដកយកទៅប្រឡងទៅធ្វើឲ្យមនុស្សនឹងស្លាប់ឬក៏យើងអត់ដឹងទេហើយដោយអ្នកដែលអ្នកទាំងគ្នាធ្លាប់ដឹងហើយបើសិនជាអ្នកទាំងគ្នាតាមដានតាក់ទងជាមួយនឹងរឿងពីរ៉ាមីតឬក៏ពេលដែលគេចោះទៅស្រាវជ្រាវឬក៏រករោគនៅក្នុងរោងភ្នំនីមួយៗគឺតែងតែមានរូបចម្លាក់
ឬក៏រូបដែលគេឆ្លាក់នៅលើរោងភ្នំឬក៏ប្រាសាទពីរ៉ាមីតហ្នឹងគឺមានរូបពពួកអេលៀននឹងច្រើនខ្លាំងមែនតើនិយាយទៅគឺវាជារឿងធម្មតានៅពេលដែលគេឃើញតែគ្រាន់ថាប្រវត្តិពីមុនហ្នឹងគឺគេអត់ដឹងច្បាស់ 100% ហើយមានអ្នកជឿដែរថាអេលៀនមិនមែនមកភពផែនដីរបស់យើងទៅមកលើបង្ហាញខ្លួនឲ្យមនុស្សយើងឃើញឯងការប៉ັດវាមកយូរហើយរាប់ពាន់ឆ្នាំហើយគ្រាន់តែថាអ្នកដែលគាត់នៅជំនាន់មុនហ្នឹងគាត់អត់មានតិចណូឡូជីដើម្បីថតតុកឬក៏ដើម្បីហៀបចំជាឯកសារទើបគាត់ឆ្លាក់នៅលើប្រាសាទអីចឹងទៅទើបឲ្យក្មេងឬក៏ពួកយើងជំនាន់ក្រោយៗហ្នឹងគឺគាត់យើងដឹងឬក៏យើងអាចឃើញទៅតាមរូបនៅក្នុងរោងភ្នំឬក៏នៅតាមពីរ៉ាមីតប្រាសាទហ្នឹងឯង